ៅថាជាណាអ្នកឯងធ្វើអញ្ចឹងមើលផ្លូវជាតិនេះខំបោសហ៎ផ្លូវធំធំនេះខំបោសស្អាតហើយខ្ញុំធ្វើអញ្ចឹងមើលងាយគេទេខ្ញុំមិនមើលងាយទេខ្ញុំធ្វើអានហត់ហើយមិនតែខ្ញុំធ្វើអញ្ចឹងហ៎វាប្រាក់មើលហ៎ខ្ញុំខ្ញុំរត់តែគេឧបត្ថម្ភដែរដល់ទៅពេលខ្ញុំជួយរហូតបងតែរហូតខ្ញុំធ្វើឲ្យរហូតដល់ទៅពេលខ្ញុំហៅថាឲ្យខ្លួនខ្លាំងទៅណាម្ដងម្នាក់ហើយទៅពេលតែម្ដងក៏អត់ជួយអញ្ចឹងហ៎អត់ជួយយកសម្រាប់តែគេខ្លាំងទៅខ្ញុំជួយថែអាហ្នឹងមកហាត់ដែរខ្ញុំបោកបោកស្ិនតែរាល់ថ្ងៃអត់អ្នកជួយខ្ញុំអ្នកជួយជំរក់អ្នកផ្សេងខ្ញុំណាស់ជួយថ្ងៃបោកបោកស្ិនរាល់ថ្ងៃផ្ទះខ្ញុំស្រែកអើខ្ញុំទៀតឲ្យរឿងអុយហ៎ខ្ញុំថាខ្ញុំលេងបោកឲ្យបើស្រែកឲ្យខ្ញុំចេះបងឯងលេងបោកឲ្យខ្ញុំអ្នកបោកឲ្យទៅបងឯងអត់អរគុណខ្ញុំទេបងឯងថាម៉េចចាបោកបោកទៅតែធ្វើមិនឲ្យទុកចោលហ្នឹងបោកឲ្យខាងទៅឥឡូវខ្ញុំyeah.